បាទនេះគឺជាแฟนៗរបស់បងចេឡាអូណៃស្គាល់គាត់តាមកម្មវិធីអីគេតាមកម្មវិធីដូចនោះផងអារត់សៀកគ្រាដូចឆឹងផោណាទាំងអស់ហ្នឹងហៅពូថាម៉េចរត់ដងចេឡាគាត់បើតែបញ្ញាឈ្មោះហ្នឹងមិនទទួលចូលតែស្គាល់ឡើយហើយគេថាត្រង់ហៅពូក៏ហៅមិនហើយដូចសិស្សជឺសោះអាហៅពូកុយហៅមិនពូកុយអើអញជឺទេចុះប្រក្រមហាក្រមវិញតែបាទបាចេញហើយគេណាគេចាចើមិនហាមិនអាចើមអូអញជឿថាបងចើមទេហ៎ហើយចើមបងឯថាមិនខុសទៅណែហើយបាទនេះថតនេះច្រាក់ទីហើយទៅវិញបងតោះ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 អពុជាណាឡើងប្រហែលពីមកៀបនេះមើលឲ្យអ្នកមើលមើលមកថាពីនេះលងស្នែងខ្ញុំចឹងជឿដល់ពេលពីដល់ពេលកាប់ចូលពុកស្អីហ្នឹងហើយអីគេមើលសាច់ឈាមផងហៅស៊ីសៀងនេះហ្អីគេបងទៅឈាមហ្នឹងមែកបាល់ពុកមែកបាល់ទៅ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 ឡាយទៅខ្ញុំវាឯងកន្លែងណាកាច់មែនតើណាហ្នឹងគេឆ្លងទៅឡាយណាទីអនុគេផងគេមិនមានទៀតណា